ហើយសត្វល្អិតក៏ជាកត្តាចង្រៃមួយដែរដែលវាទៅបំផ្លាញកោសិកាឈូករបស់យើងដែលវាដើរដើមថ្មីថ្មីមកវាទៅស៊ីវាទៅសញ្ញេស្លឹកធ្វើឲ្យខូចទ្រង់ទ្រាយបាទអឺសម្រាប់ដំណាំឈូកជាទូទៅបងប្អូនដែលជាអ្នកធ្វើឈូកយើងដឹងហើយហាងឆេងតម្លៃឈូកវារៀងល្អជាងដំណាំស្រូវអញ្ចឹងបើសិនជាយើងមានស្រែជំរៅដែលយើងសម្រេចចិត្តថាធ្វើដំណាំឈូកយើងត្រូវតែយល់កត្តាសំខាន់សំខាន់ដែលឈូកវាត្រូវការក៏ដូចជាកត្តាបំផ្លាញទៅលើដំណាំឈូកយើងផងដែរជាទូទៅបើយើងមើលទៅលើដំណាំឈូកអំពីកត្តាបំផ្លាញវាយើងឃើញមាន3ធំធំទី1យើងចាប់អារម្មណ៍ទៅលើអាកាសធាតុក្តៅពេកត្រជាក់ពេកក៏បង្កទៅដល់ការរារាំងក្នុងការលូតលាស់របស់ដំណាំឈូកយើងទី2កត្តាចង្រៃយើងសំដៅទៅលើសត្វល្អិតហើយនិងជំងឺបើសិនជាមានជំងឺកើតឡើងពពួកបាក់តេរីក៏ដោយផ្សិតក៏ដោយក៏ជាកត្តារារាំងនៅក្នុងការលូតលាស់របស់ដំណាំឈូករបស់យើងផងដែរហើយសត្វល្អិតក៏ឈូករបស់យើងដែលវាដើរដើមថ្មីថ្មីមកវាទៅស៊ីវាទៅសញ្ញេស្លឹកធ្វើឲ្យខូចទ្រង់ទ្រាយស្លឹកឈូករបស់យើងមិនអាចធ្វើរស្មីសំយោគបានក៏ជាកត្តាចង្រៃមួយដែរចុងក្រោយទី3គឺការផ្គត់ផ្គង់សារធាតុចិញ្ចឹមប្រសិនបើយើងអត់បានផ្ដល់សារធាតុចិញ្ចឹមទៅឲ្យឈូកឲ្យត្រូវទៅតាមវគ្គរបស់វាទេក៏ជាកត្តារារាំងនៅក្នុងការលូតលាស់របស់ឈូកយើងផងដែរអញ្ចឹង3ចំណុចធំធំនេះប្រសិនបើបងប្អូនត្រូវការប្រឹក្សាបច្ចេកទេសពាក់ព័ន្ធទៅនឹងការប្រើប្រាស់ជីថ្នាំឲ្យត្រូវតាមលក្ខខណ្ឌរបស់ឈូកយើងអាចតាក់ទងមកផេកជីថ្នាំស្ដេចដំរីខៀវយើងបានយើងមានអ្នកបច្ចេកទេសក្នុងការសម្របសម្រួលការប្រើប្រាស់ជីថ្នាំឲ្យត្រូវជាមួយនឹងដំណាក់កាលរបស់ឈូកយើងតែម្ដងសូមអរគុណ។